ួនេះគឺត្រួតពិនិត្យកម្លាំងណាយើងបែងចែកកម្លាំងសម្រាប់លូបំបីជក់អូសូនសូនបើលើសូនក្មួយហើយអើយមកចូលឡានអត់អីមកអង្គុយនេះក៏បានហ្នឹងអង្គុយហ្នឹងអត់អីមិនអាចអង្គុយមុខខ្ញុំមិនហ៊ានអង្គុយមុខអង្គុយក្រោយបានអញ្ចឹងចូលចុះសូនសូនប៉លតអូអណាឡយណាតាំងឲ្យវាងាប់ទៅវាធ្វើធំហ្មងណាតែឯងតើកាយងាយទៅក៏លោកបានធ្វើធំរងអ្នកបំរើ007